ូនទាំងអស់គ្នាបាទស្វាគមន៍បងប្អូនសាជាថ្មីជាមួយនឹងរថយន្តថ្មីស្រឡាំងមួយគ្រឿងនេះហ่าបងប្អូនបាទទើបកាត់ចូលស្តុកថ្មីថ្មីក្តៅក្តៅបងប្អូនបាទសម្រាប់មួយគ្រឿងនេះដែរគឺជាប្រភេទ Highlander ឆ្នាំផលិត2002 4ម៉ាស៊ីនណាបងប្អូនដែលត្រូវការប្រភេទឡាន4ម៉ាស៊ីនបាទឡានដែលកំពុងតែត្រូវពេញនិយមបាទសម្រាប់បងប្អូនឥឡូវសែលសាំងបាទបងប្អូនអាចជួយមើលផ្ទាល់បានបាទបាទហើយសម្រាប់ឡានមួយគ្រឿងនេះដែរគឺជាពណ៌ទឹកមាសណាបងប្អូនបាទពណ៌ទឹកមាស4ម៉ាស៊ីនប៉ុង1បាទសម្រាប់ឡានស្អាតបាទម្ចាស់ដើមបងប្អូនឃើញទេបាទនៅខាងមុខនេះស្រាប់បាទទឹកថ្នាំមានបាញ់តិចតួចក៏ប៉ុន្តែបើនិយាយពីឡានវិញគឺស្អាតភ្លឹងតែម្ដងបាទលំដាប់មេឡានអូតូឆេកអីគឺខ្ពស់ណាបងប្អូនបាទអត់ច្រេះអត់បុកអត់កាត់តស្ងោបដូរពណ៌ទេបាទទំនាបាទឡានកាលីអត់ច្រេះទេណាបងប្អូនតោះបងប្អូនមើលមកជុំទៅបាទផ្លាកលេខខ្ពស់2អសបាទភ្នំពេញ2AU បាទនេះទៅមកពីលៀងទឹកហើយយើងនៅប៉ូលីទៀតគឺយើងអាចដាក់លក់បានអញបាទឡាននេះអត់មានអីត្រូវធ្វើទេបាទចាស់គាត់ទី1ប្រើថែឡានស្អាតណាបងប្អូនបាទនៅតែប៉ូលីហើយគឺយើងអាចដាក់លក់បានហើយបាទបងប្អូនយើងដែលត្រូវការចាប់អារម្មណ៍បងប្អូនយើងអាចអញ្ជើញមកមើលផ្ទាល់បានបាទមកមើលមុនគេបាទមុនគេបាទប្រភេទឡានស្អាតមិនងាយមានទេបងប្អូនបាទមួយឯណាសម្រាប់4ម៉ាស៊ីននេះបាទដូចបងប្អូនឃើញហើយនៅខាងមុខនេះបាទគឺនៅសំណុំស៊ីនទាំងអស់បាទនៅសំណុំស៊ីនទាំងអស់ទំបីអាចគៀងគោម្ចាស់គាត់អត់ទាន់លេងគុចលេងអីដែរបាទម្ចាស់ដើមទី1បាទម្ចាស់ដើមទី1បាទនេះបងប្អូនឃើញហើយមកជុំបាទគឺស្អាតភ្លឹងតែម្ដងបាទឡាននេះខ្ញុំយកមកពីម្ចាស់គាត់គឺអត់មានត្រូវធ្វើអីទេណាបងប្អូនបោកពុកលាងម៉ាស៊ីនអីប៉ូលីលក់បាទតោះយើងទៅមើលខាងក្នុងទាំងអស់គ្នាខាងក្នុងប្លុកម៉ាស៊ីនហើយនឹងបាតក្រោមអីចឹងណាបាទតោះខាងក្នុងយើងមើលចាប់ពីទ្វារនេះទៅបងប្អូនឃើញនេះនៅស៊ីនបាទសំបីតែទ្វារអីនេះពុកនេះបាទអាពុកដៃកន្លែងទ្វារនេះគឺនៅស៊ីនដែរបាទហើយមកដល់ខាងក្នុងនេះពុកខាងក្នុងក៏នៅស៊ីនដូចគ្នាបាទអត់ទាន់ដេកទេណាបងប្អូននៅកម្មញ្ញៃស៊ីនបងប្អូនឃើញកម្មញ៉ៃស៊ីនថ្មីរឿងអត់មានលហែកលហុយអីទេបាទអត់មានលហែកអីទេបាទគឺនៅថ្មីរឿងតែម្ដងបាទសម្រាប់កម្មញ៉ៃមួយគ្រឿងនេះបាទខ្ញុំមិនដាក់សើជូបដែរគាត់តែកម្មញ៉ៃចេះស្អាតណាបងប្អូនឃើញគេដេហាយឡាយចេះទៅស្អាតសម្រាប់កម្មញ៉ៃខ្ញុំអត់ដូរស្បែកទេដោយសារទុកកម្មញ៉ៃនេះទេបាទដោយសារឃើញវាថ្មីពេកហើយសម្រាប់កម្មញ៉ៃបងប្អូនកុំឃើញកម្មញ៉ៃចេះកម្មញ៉ៃជីកតិចអាជីកតិចជាងយើងដេស្បែកណាបាទហើយបងប្អូនមើលចកកលេខអីអត់មានសឹកគ្រិចរិលទេបាទមើលដៃចកោតអីឡាន130000ម៉ាយមកដល់មកពីស្រុកវា130000ម៉ាយបាទអូតូឆេកលំដាប់មេឡានបាទឡានមួយគ្រឿងនេះនេះបងប្អូនមើលឃើញខាងមុខអត់មានសឹកគ្រិចរិលអីទេបាទនេះគឺនៅស្អាតភ្លឹងតែម្ដងបាទឡានស្អាតមិនងាយមានទេបងប្អូនអើយជូបមួយឯនេះគឺស្អាតភ្លឹងតែម្ដងបាទខាងក្នុងបាទមើលពូកកម្មញ័យអីស្លាប់ហ្វុងខាងលើអីណាបាទគឺនៅភ្លឹងបាទមើលខាងក្រោយមើលទៅចឹងត្មងទៅបាទមើលខាងក្រោយបងប្អូនឃើញកម្មញ័យខាងក្រោយហ៎បាទកម្មញ័យខាងក្រោយគឺនៅថ្មីរឹងបាទអត់មានលហែកអត់មានអីទេទាំងអស់បាទទាំងដៃទ្វារខាងក្រោយអីហ្នឹងបាទបងប្អូនមើលដៃទ្វារមើលអត់មានសឹកគ្រិចរិលទេណាបាទនេះមើលពូកម្មញ័យគេនៅស្អាតទាំងអស់ភ្លឹងខាងក្នុងលឿងបាទពណ៌ទឹកមាសបាទខាងក្នុងលឿងនេះបងប្អូនឃើញដៃទ្វារខាងនេះខាងនេះអីបងប្អូនឃើញអត់មានសឹកគ្រិចរិលទេមកគ្រឿងនេះខ្ញុំថាថ្មីគឺថ្មីហើយបាទមើលខាងនេះអេណែនៅស៊ីនទាំងអស់បាទនៅស៊ីនទាំងអស់នេះលេខកូដនៅថ្មីរឿងមិនថ្មីបាត់ទេណាបាទគឺលេខកូដវាថ្មីចាស់ប្រើថែបាទនេះបងប្អូនពូកខាងក្រោយក៏ដូចគ្នាដែរណាអត់មានលហែកអត់មានអីទេបាទមកគ្រឿងនេះខ្ញុំថាថ្មីគឺថ្មីហើយបងប្អូនមកមុនបានមុនមកក្រោយបានគេបាត់អត់ទៀតបាទនេះណែមើលនេះអីណាបាទគឺនៅថ្មីខ្លាំងបាទមកគ្រឿងនេះ02ប៉ង1 4ម៉ាស៊ីនបាទចង់របស់កម្រហើយតែថ្មីមកគ្រឿងនេះរបស់កម្រមែនតែថ្មីណាបងប្អូនអើយមិនងាយជួបទេបាទខាងក្រោយនេះក៏ដូចគ្នាដែរណាបងប្អូនមើលខាងក្រោយបាទមើលពូកគេខាងក្រោយផងកម្មញ័យមែនតែថ្មីខ្លាំងណាបាទនេះមើលជាងខាងក្រោយអីអត់មានដាច់លហែកលហុយអីទេចាស់គាត់គឺប្រើប្រើថែខ្លាំងមែនទេបាទនេះគឺនៅស្អាតភ្លឹងទាំងអស់តែម្ដងហើយនេះបងប្អូនមើលអាគីនតាគៀកគេខាងក្រោយផងនេះនេះបងប្អូនឃើញទេបាទនេះនៅឆ្វង់បាទនៅឆ្វង់បាទអត់មានធ្វើសឹកគ្រិចរលេះបាទនៅស្កតទាំងសងខាងនេះមើលខ្ចៅខ្ចងទ្វារគេផងមិនងាយមានទេបងប្អូនអើយជួបម្ដងមកងាយមកគ្រឿងនេះ
នៅស្អាតភ្លឹងតែម្ដងបាទនេះអានេះក៏វាបាត់អាស្កុតនេះទេតែអត់មានធ្វើអីយាយទេបាទនៅស្អាតភ្លឹងបាទទឹកឆ្នាំក៏នៅស៊ីនច្រើនដែរណាឡាននេះបាញ់តិចតួចនេះបងប្អូនមើលបាទខាងក្រោមបាទខាងក្រោយបាទនេះនេះថ្មីខ្លាំងងាយមានទេបងប្អូនអើយបាទនេះមើលនេះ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 ខ្ញុំបាក់ខ្ញុំពិបាកលើកដោយសារម្នាក់ឯងបងប្អូនមើលប៉ណ្ណឹងទៅត្រួសត្រួសបាទបងប្អូនអាចមកមើលលម្អិតបានតែធានាឡាស្អាតជូនបងប្អូនយើងបាទធានាឡាស្អាតជូនឯងចំណែកបាទក្រោមវិញបងប្អូនអើយបាច់មើលនេះនេះថ្មីរឿងបាទនេះបាទក្រោមវិញកម្ពូលសម្រស់ហើយលើកលើលោកនេះកម្ពូលសម្រស់ហើយបាទថ្មីខ្លាំងហើយតែខាងនេះវិញបងប្អូននេះនេះនេះមកគៀនខ្ចៅខ្ចងគេមកនេះនៅ7ពណ៌អាយ៉ាមកគ្រឿងនេះបាទឡាននេះប្រភេទកៅអីចុចទេបងប្អូនបាទបង្ហាញខាងមុខតិចទៀតបាទកៅអីចុចបងប្អូនឃើញកៅអីចុចទេកៅចុចណាបាទមើលស្បែកអីមើលស្បែកខាងញ៉ៃខាងនេះអត់មានដាច់សឹករិចរលេអត់មាននេះបាទនេះឲ្យមើលខាងនេះអីនេះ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 បងប្អូនមើលឃើញនេះខ្ញុំថាថ្មីគឺថ្មីហើយបាទមកគ្រឿងនេះមកមុនបានមុនមកយឺតអត់ទៅណាបងប្អូនមើលខ្ចៅខ្ចងកលៀននេះអីហ្នឹងនេះថ្មីបាទងាយមានទេឡាន130000ម៉ាយពីស្រុកគេមកថ្មីឆ្វង់នេះម្ដងតោះទៅមើលប្លុកសិននេះបងប្អូនប្លុកសិនគេម្បាច់ញ៉ៃនេះមើលនេះអត់តមានស្នាមដោះញ៉ៃញ៉ៃទេណាបាទពណ៌បាទអត់តមានស្នាមដោះញ៉ៃញ៉ៃទេនេះលេខទូបងប្អូនអាចយកទៅឆៃទៀតក៏បានដែរបាទបើមិនទុកចិត្តខ្ញុំបាទឲ្យបងប្អូនមើលយើងមើលច្បាស់បាទនេះមើលច្បាស់ណាតែខ្ញុំឆៃហើយណាបងប្អូនចង់បានអូតូឆេកអីបងប្អូនមកយកពីខ្ញុំបាទនេះក្បាលបូមគេនៅថ្មីរឿងបាទមើលឌីលម៉យនេះនេះគឺថ្មីម៉ាស៊ីនបងប្អូនឃើញអីបាទនេះនៅស្អីគេពណ៌លើបលើបនេះម៉ាស៊ីនថ្មីបាទនេះនៅស៊ីនអត់តមានរុះរើទេបាទអត់តមានរុះរើទេឡានថ្មីនេះមកគ្រឿងនេះបងប្អូនអើយមើលលម្អិតនេះដោយសារខ្ញុំថតទៅវាមិនដូចបងប្អូនមកមើលផ្ទាល់ទេបាទនេះបងប្អូនមើល ABS អីគេនេះនៅឡើងលវក់ដូចលក់អញ្ចឹងបាទនេះខ្ញុំថាថ្មីថ្មីទេបាទនេះឡានស្អាតបងប្អូនមើលធ្នឹមមុខអីនៅឆ្វង់ទាំងអស់បាទនេះនេះបាទនៅស្អាតទាំងអស់បាទតោះមានប៉ុណ្ណឹងណាបងប្អូនបាទបើសិនជាបងប្អូនយើងត្រូវការបងប្អូនអាចជួយមកមើលផ្ទាល់បានបាទអាចមកមើលផ្ទាល់បានបាទឡានស្អាតបាទឆ្នាំផលិត2002 4ម៉ាស៊ីនប៉ុង1បាទ Highlander ពណ៌ទឹកមាសបាទមកមុនបានមុនណាបងប្អូនបាទសម្រាប់មកគ្រឿងនេះបាទទើបចូលស្តុកថ្មីថ្មីឯងបាទថ្ងៃនេះយើងប៉ូលីពូលីហើយយើងអាចលក់បានហើយអត់មានអីត្រូវធ្វើបាញ់ថ្នាំអីទៀតទេបាទឡានម្ចាស់គាត់ប្រើថែបាទស្អាតតោះយើងមានប៉ុណ្ណឹងបង្ហាញជូនបងប្អូនយើងបងប្អូនយើងចង់ដឹងលម្អិតបងប្អូនអាចជួយមកមើលផ្ទាល់បាននៅឃ្លាំងរាល់ព័ត៌មានផ្សេងៗបងប្អូនយើងអាចធ្វើការសាកសួរតាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើបងប្អូនបាទតែខ្ញុំដាក់នៅខាងលើហើយឬក៏បងប្អូនចូលឆាតចូលផេកមកបាទចង់បានព័ត៌មានលម្អិតចង់បានអូតូឆេកចង់អីបានមានមួយសេតបាទសម្រាប់មួយគ្រឿងនេះបាទជាពិសេសខ្ញុំចង់ឲ្យបងប្អូនយើងមកមើលផ្ទាល់សិនបាទមកមើលផ្ទាល់ថាតើខ្ញុំនិយាយនឹងវាប៉ັດដូចឡានអត់អញ្ចឹងណាគេលោនិយាយផ្សេងឡានផ្សឹងអីអញ្ចឹងណាបាទអាចជួយមកមើលផ្ទាល់បានបាទតោះមានប៉ុណ្ណឹងអរគុណជម្រាបលាបងប្អូនបាទជួបគ្នានៅឡានថ្មីក្រោយៗទៀតបាទផ្លេចប្រាប់បងប្អូនយើងមួយទៀតបាទយើងមានសេវាកម្មបង់រំលោះ25ខេត្តក្រុងបាទងាយងាយបងប្អូនកាន់ឯកសារគ្រប់3ថ្ងៃដកឡានបានយ៉ាងយូរបាទហើយបើឯកសាររៀងបងប្អូនយើងរៀងពិបាកបាទដល់នេះដែរយើងអ្នករស់ស៊ីអីពិបាកសិក្សាអាច4 5ថ្ងៃអីចឹងណាបាទអរគុណព័ត៌មានលម្អិតរាល់ការបងរំលោះក៏ដូចគ្នាបងប្អូនយើងអាចឆាតចូលផេកឆាតចូល Messenger របស់ខ្ញុំឬក៏ call មកតាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើបាទអរគុណជម្រាបលាបងប្អូនទាំងអស់គ្នាតែប៉ុណ្ណេះជូនពរសុខភាពល្អសំណាងល្អទាំងអស់គ្នាបើសិនជាត្រូវការបាទរថយន្តស្អាតស្អាតកុំភ្លេចជាមួយនឹងធារ៉ាទិញលក់រថយន្តបាទអរគុណ